ញាតិញោមចង់ដឹងថាតើហេតុអ្វីបានជាគេថតរឿងខ្មោចនាងនុតហ្នឹងមានយកអាទេសគោអីទៅសំដែងមានខ្មោចមានអីជាអាទេសគោពេលយប់អញ្ចឹងអញ្ជើញស្ដាប់ទាំងអស់គ្នាប៉ុណ្ណានេះជាគំនិតរបស់អាត្មាទេពោជាគំនិតរបស់អាត្មា ដោយសារសម័យកាលនោះគឺជាឆ្នាំ2000អីហ្នឹងគឺมันមានឡានម៉ូតូដូចឥឡូវទេហើយញាតិញោមពុទ្ធបរិស័ទប្រជាជនខ្មែរយើងហ្នឹងមិនសូវមានធនធានដូចជាឥឡូវទេពោគ្រប់ផ្ទះទាំងអស់តែងតែមានរទេះគោរទេះគោនេះសោតអារឿងធ្វើដំណើរពេលយប់នេះគឺសឹងតែគ្រប់ផ្ទះហើយពោធ្វើដំណើរពេលយប់ចាស់ចាស់គាត់ដឹងណាស់ញាតិញោមគាត់ដឹងថាជាងយើងទៀតគាត់ដឹងថាគោកាលណាដែលធ្វើដំណើរពេលយប់វាតិចដល់អញ្ចឹងហើយបានគេយក អាទេសគោហ្នឹងថតជារឿងខ្មោចនាងនុតពេលយប់ហ្នឹងមានខ្មោចជិះតាមអាទេសគោអីចឹងណាហើយរឿងនាងនុតហ្នឹងគឺថាល្បីដល់ឥឡូវក៏នៅតែល្បីដែរពោរឿងល្បីដល់ឥឡូវអាត្មាមើលហ្នឹងសឹងតែមិនហ៊ានចុះពីលើផ្ទះផងទៅតែឥឡូវទេមកបួសហ្នឹងបានជាមិនសូវខ្លាចហ្នឹងញោមតាមពិតនៅតូចតូចខ្លាចដូចគ្នាអញ្ចឹងអានេះជាការយល់ឃើញរបស់អាត្មាទេណាញាតិញោមបញ្ជាក់ណាជាការយល់ឃើញរបស់កំណត់អាត្មាផ្ទាល់តែម្ដងញាតិញោមប្រហែលជាយល់អញ្ចឹងដែរព្រោះ គ្រប់ផ្ទះទាំងអស់តែងតែមានរទេះគោហើយបរិបទសង្គមកាលសម័យនោះពោអាត្មាធ្លាប់ជិះអាទេសគោដឹកក្តាប់ដឹកអីធ្លាក់ពីលើក្តាប់ដែរតាញោមពោអញ្ចឹងប៉ុណ្្នឹងឯងអឺរឿងក្រោយហ្នឹងគឺរឿងបារមីស័ក្តិសិទ្ធិនៅវត្តបកានស្រុកបកានប៉ុណ្ណាចាំស្ដាប់ទាំងអស់គ្នានៅវីដេអូក្រោយពោ។